ពីសម្រាប់ពីនាទីហើយជាការនឹងដៃគូបាទសូមថ្លែងអរគុណចំពោះឯកឧត្តមបីសម្ដែងអភិបាលខេត្តកំពង់ស្ពឺបាទដែលលោកបានផ្ដល់ដល់យើងទាំងពីរយ៉ាងក្នុងរយៈពេលដ៏ឡានអរគុណThank you.
Yeah.